គោរពជម្រាបសួរប្រិមិត្តពុកម៉ែបងប្អូនអ្នកតាមដានស្ដាប់នៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាវិលមកជួបនឹងខ្ញុំ Channel ព័ត៌មានខ្មែរក្នុងពេលនេះដែរខ្ញុំមានអត្ថបទព័ត៌មានដែលទាក់ទងជាមួយនឹងសង្គមនិងជីវិតមកចែកជូនប្រិមិត្តទាំងអស់គ្នាបានស្ដាប់កំសាន្តហើយអត្ថបទនេះដែរមានចំណងជើងថាប្តីនាំស្រីមករួមរយៈដល់ផ្ទះប្រពន្ធនាំកូនរត់ក៏ទៅមនុស្សប្រុសយើងអ្នកខ្លះគឺអញ្ចឹងមែនប្រិមិត្តអញ្ចឹងបើកុំឲ្យខាតពេលវេលាយូរប្រិមិត្តទាំងអស់គ្នាតាមដានស្ដាប់នឹងខ្ញុំបាទដូចតទៅតែមុននឹងតាមដានសម្រាប់សូមប្រិមិត្តទាំងអស់គ្នាជួយ Subscribe Channel ខ្ញុំបាទអ្នកមួយផងដើម្បីទទួលបានអត្ថបទនិងព័ត៌មានថ្មីថ្មីបន្ថែមទៀតបុរសមួយចំនួនមានចំណងផ្លូវភេទខ្ពស់ណាស់ទោះជាមានប្រពន្ធហើយក្ដីនៅតែមានស្នៀតលួចលាក់មានស្រីថែមទៀតជាស្ដែងប្រពន្ធប្ដីមួយគូនេះរួមរស់ជាមួយរួមរស់មានកូនទាំងហ្វូងទៅហើយប្តីនៅតែក្បត់ចិត្តប្រពន្ធទៅមានស្រីម្ខាងទៀតយកមករួមមេត្រីដល់ផ្ទះបញ្ឈឺចិត្តប្រពន្ធដើមនៅនឹងមុខធ្វើឲ្យនាងឈឺចាប់ទ្រាំមិនបានក៏វិចបង្វិចនាំកូនរត់ចេញពីផ្ទះនាងហងរុនអាយុ29ឆ្នាំរស់នៅភូមិត្រពាំងខ្លុងឃុំរនាមស្រុកត្រាំងខេត្តតកែវបានរៀបរាប់ឲ្យដឹងថានាងជាកូនពៅក្នុងចំណោមបងប្អូន5នាក់ប្រុស2ស្រី3ដែលម្ដាយមានឈ្មោះញ៉ែមឌៀមអាយុ66ឆ្នាំឪពុកស្លាប់កាលពីក្មេងដោយសារតែក្រុមគ្រួសារមានជីវភាពទីតលក្រនាងមិនមានសំណាងបានរៀនសូត្រជ្រៅជ្រះនឹងគេគឺមិនចប់ថ្នាក់បឋមសិក្សាផងក៏ឈប់ទៅស្គាល់តែការងារស្រែចម្ការគ្មានទំនេរដៃលុះពេលចូលដល់វ័យក្រមុំម្ដាយຕົកឪពុកដាក់ផ្សំគុំឲ្យរៀបការជាមួយនឹងបុរសម្នាក់ឈ្មោះវងមុះអាយុបងនាង3ឆ្នាំធ្វើជាគូគាត់ត្រណប់ជីវិតនៅពេលរៀបការហើយប្ដីប្រពន្ធមួយប្រពន្ធពួកនាងស្រឡាញ់ផ្អែមល្ហែមជាមួយគ្នាណាស់ដូចទឹកនឹងត្រីរហូតបង្កើតបានកូន4នាក់ជាចំណងដៃនិស័យស្នេហ៍តែអកុសលលងទឹកស្លាប់ម្នាក់នៅសល់តែ3នាក់ប្រុស2ស្រី1ប៉ុណ្ណោះដោយចាប់របរធ្វើស្រែចម្ការដាំដំណាំជាស្បៀងលៀងជីវិតស្ត្រីជាប្រពន្ធរូបនេះបន្តទៀតថាកាលដើមឡើងប្តីប្រពន្ធនាងស្រឡាញ់គ្នាស្មោះជាមួយគ្នាណាស់មិនដែលមានចិត្តបែកឆ្វេងក្បត់ចិត្តគ្នាលួចទៅបង្កាត់ភ្លើងស្នេហ៍ត្រីកោនជាមួយអ្នកទី3ឡើយតែដឹងអីពេលនាងຕົកចិត្តប្តីមិនបានចាប់អារម្មណ៍តាមដានពីសកម្មភាពប្តីស្រាប់តែប្តីជើងល្អរូបនេះលួចទៅបង្កាត់ភ្លើងស្នេហ៍ជាមួយនឹងនារីម្នាក់ឈ្មោះអឹមភៀបមានប្តីឈ្មោះសំអាតនិងមានកូនប្រុសចំនួន2នាក់ហើយទៅហើយជាអ្នករស់នៅក្នុងភូមិជាមួយគ្នាក្នុងរូបភាពម្ខាងក្បត់ចិត្តប្រពន្ធនិងម្ខាងទៀតក្បត់ចិត្តប្តីលួចសហាយស្មន់នឹងគ្នាហើយពួកគេបានលាក់បាំងរឿងនេះចិត្តល្អណាស់មិនអោយនាងជាប្រពន្ធដើមដឹងនោះទេប៉ុន្តែដោយសារតែក្រដាស់មិនអាចខ្ចប់ភ្លើងបានទីបំផុតរឿងអាស្រូវស្នេហ៍របស់ប្តីរបស់នាងអឹមភៀបត្រូវបានលាតត្រូវលោកសំអាតជាប្តីរបស់នាងអឹមភៀប
ដឹងពីទង្វើផិតក្បត់របស់ប្រពន្ធខ្លួនជាមួយប្តីនាងបណ្ដាលឲ្យលោកសំអាតមិនអាចទ្រាំរស់នៅជាមួយនឹងបរិះមានឈ្មោះជាអាវេកក៏ប្តឹងសុំលែងលះជាមួយនឹងនាងអឹមភិបតែម្ដងទៅបន្ទាប់ពីត្រូវបានប្តីប្តឹងលែងលះរួចនាងអឹមភិបនិងប្តីជើងល្អរបស់នាងបានរួមរស់ជាមួយគ្នាដោយបើកចំហតែម្ដងធ្វើឲ្យនាងឈឺចាប់ពើផ្សាក្នុងអរាទៀមទាលែងលះជាមួយប្តីជាដាច់ខាតប៉ុន្តែប្តីមិនព្រមផ្តិតមេដៃព្រមទាំងអង្វរនាងសុំយកនាងអឹមភិបជាប្រពន្ធមករស់នៅក្រោមដំបូលផ្ទះតែមួយជាមួយនឹងនាងជាប្រពន្ធដើមទៀតសហវប្រិមិត្តមិនលែងលះឲ្យគេហើយយកប្រពន្ធចុងនឹងមកនៅជាមួយគ្នាទៀតណាគិតតែគ្នានឹងស្អីគេនឹងនាងហងរុនបន្តទាំងឈឺចាប់ថាពេលមករស់នៅក្នុងផ្ទះតែមួយជាមួយគ្នាប្តីនឹងនាងអឹមភិបមិនក្រែងចិត្តនាងជាប្រពន្ធដើមបន្តិចឡើយពួកគេតែងតែនាំគ្នារួមរៈមេត្រីបញ្ឈឺចិត្តនាងនៅនឹងមុខយ៉ាងត្រេកត្រអាលតាឲ្យស្រីណាត្រាំបាននោះដោយហេតុផលទាំងអស់នេះហើយទើបធ្វើឲ្យនាងដេកឈឺចាប់បង្ហូរទឹកភ្នែករាល់យប់មិនគួរណាប្តីធ្វើបែបនេះចំពោះមុខនាងឡើយហើយនាងមិនអាចទ្រាំរស់នៅប្តីមួយប្រពន្ធពីរក្រោមដំបូលផ្ទះតែមួយបានតទៅទៀតទេទើបរត់ទៅប្តឹងលែងលះប្តីត្រឹមអាជ្ញាធរភូមិរួចវិចបង្វិចនាំកូនទាំង3នាក់មកសង់ខ្ទមផ្ទះរស់នៅទុកផ្ទះធំត្រនំខ្ពស់ឲ្យប្តីនិងប្រពន្ធចុងរួមរស់នៅយ៉ាងមានក្តីសុខទៅចោះអញ្ចឹងប្រពន្ធដើមគាត់នឹងគាត់សូមចោះចេញទៅបណ្ដោយទៅនៅឈឺចាប់ណាប្រិមត្តអើយអាណានៅមុខអញ្ចឹងអញ្ចឹងឯងងាប់មនុស្សស្រីដែរណាប្រិមត្តឈឺចាប់ណាលោកវងមូសអាយុ32ឆ្នាំជាប្តីបានបន្តបានទទួលស្គាល់ថាលោកពិតជាបានក្បត់ចិត្តប្រពន្ធទៅលួចតាក់តងស្នេហាជាមួយប្រពន្ធចុងឈ្មោះអឹមភិបមែនតាំងតែពីនាងអឹមភិបនៅរួមរស់ជាមួយនឹងប្តីដើមរបស់នាងមកម្លេះលោកប្តីដើមរបស់នាងភិបប្រពន្ធចុងដឹងរឿងអាស្រូវស្នាយត្រីកោនេះក៏ឈឺចិត្តឆ្អឹតទ្រូងទ្រាំរួមរស់ជាមួយនឹងប្រពន្ធក្បត់ផិតនេះលែងបានក៏ធ្វើការលែងលះគ្នាតែម្ដងហើយពេលនេះលោកក៏បានសុំចិត្តប្រពន្ធដើមយកនាងភិបមករួមរស់ក្រោមដំបូលផ្ទះតែមួយម្ដងតែយ៉ាងណាភ្នំមួយមិនអាចមានខ្លាពីរបានឡើយដោយប្រពន្ធដើមចេះតែអាក់អន់ស្រពន្ធចិត្តពូកែរោរឿងបង្កជំនួសក្នុងគ្រួសារជាហោហែព្រោះតែលោកស្រឡាញ់ប្រពន្ធក្រៅជាងរហូតនាងប្តឹងសូមចែកផ្លូវគ្នាតែម្ដងបុរសជាប្តីរូបនេះបញ្ជាក់ថាតាមពិតទៅរវាងប្រពន្ធដើមនិងប្រពន្ធចុងលោកមានចិត្តស្រឡាញ់ស្មើគ្នាហើយក៏មិនចង់ឲ្យអ្នកណាមួយឃ្លាតឆ្ងាយពីលោកដែរប៉ុន្តែដោយសារប្រពន្ធទទូចសុំលែងលះជាមួយលោកពេកទើបលោកព្រមទៅផ្តិតមេដៃបំពេញបំណងរបស់នាងទៅតែយ៉ាងណាលោកមិនចោលកូនកូនរបស់លោកឡើយនាងអឹមភិបអាយុ30ឆ្នាំជាប្រពន្ធចុងបានឲ្យដឹងថា
នាងមានប្តីដើមឈ្មោះសំអាតរួមរស់ជាមួយគ្នាបង្កើតបានកូនប្រុស2នាក់ស្រាប់តែលោកវងមោះប្តីសពថ្ងៃនេះតែងតែទៅលួងលោមប្រឡំសុំស្នេហ៍នាងដូចជាស្រមោលអន្ទោលតាមប្រាណពោលគឺឲ្យតែប្តីដើមរបស់នាងមិននៅផ្ទះរហូតដល់នាងទន់ចិត្តភ្លេចខ្លួនថាមានប្តីនិងកូនទៅហើយក៏ផ្លោះផ្លយប្រគល់ប្រាណឲ្យលោកវងមុខកន្លងតែម្ដងហើយក្រោយមកទៀតឲ្យតែប្តីដើមរបស់នាងមិននៅផ្ទះលោកវងមុខតែងតែមកអសៀកសោករួមរៈមេត្រីជាមួយនាងលុះប្តីដើមដឹងរឿងអាស្រូវរបស់នាងជាមួយលោកវងមុខក៏បែកគ្នាទៅបន្ទាប់មកនាងនិងលោកវងមុខទទួលគ្នាជាប្តីប្រពន្ធដោយបើកចំហតែម្ដងហើយប្តីក្រោយនេះបាននាំនាងមករួមរស់ក្រោមដំបូលផ្ទះជាមួយនឹងប្រពន្ធដើមលុះប្តីស្រឡាញ់នាងច្រើនជាងធ្វើឲ្យប្រពន្ធដើមផ្ទុះភ្លើងកំហឹងមិនអាចទ្រាំរស់នៅប្តីជាមួយប្រពន្ធពីរបានក៏ប្តឹងសូមលែងលះជាមួយប្តីរួចវិចមកវិចនាំកូនចោះចេញទៅលោកយាយសែមឌៀមជាម្ដាយនាងហងរុនបានតែដឹងថាក្នុងចិត្តអាណិតកូនស្រីនេះណាស់តែត្រូវប្តីផិតក្បត់ចិត្តយកប្រពន្ធចុងមករួមរស់នៅក្រោមដំបូលផ្ទះតែមួយបែបនេះសោះតាឲ្យអ្នកស្រីទ្រាំមិនដាច់បានចំណែកកូនប្រសាជើងល្អរបស់គាត់វិញព្រោះតែស្រីម្នាក់សុខចិត្តបោះបង់ប្រពន្ធស្របច្បាប់និងកូនបង្កើតរបស់ខ្លួនចោលធ្វើឲ្យកូនស្រីនិងចៅទាំង3រស់របស់គាត់រស់យ៉ាងលំបាកវេទនាលោកយាយសុកពៅអាយុ66ឆ្នាំអ្នកនៅចិត្តខាងមួយចំនួនទៀតបានឲ្យដឹងស្រាប់គ្នាថាកាលដើមឡើងប្តីប្រពន្ធរបស់នាងហងរុនរស់នៅមានសេចក្តីសុខស្រឡាញ់ស្មោះស្ម័គ្រជាមួយគ្នាណាស់តែមួយរយៈក្រោយមកស្រាប់តែបុរសជាប្តីបានក្បត់ចិត្តប្រពន្ធរបស់ខ្លួនលួចទៅតាក់ទងស្នេហាជាមួយនឹងប្រពន្ធរបស់គេនាងភៀបប្រពន្ធចុងសប្តាហ៍នេះរហូតធ្វើឲ្យប្តីប្រពន្ធគេបែកបាក់គ្នារួចលោកវងមុខក៏យកនាងភៀបជាប្រពន្ធចុងមករស់នៅក្រោមដំបូលផ្ទះតែមួយរួមរៈមេត្រីបញ្ឈឺចិត្តប្រពន្ធដើមនឹងមុខតើឲ្យស្រីណាត្រាំបានទើបនាងហងរុនសុកចិត្តនាំកូនរត់មកសង់ខ្ទមរស់នៅបែបនេះតែម្ដងទុកឲ្យប្តីនិងប្រពន្ធចុងរស់នៅយ៉ាងមានក្តីសុខនៅលើគំនូទុកប្រពន្ធដើមអត្តបទនេះមិនធម្មតាទេប្រិមិត្តប្តីនឹងក៏ទៅបបាយបបាក់គេហ្នឹងបបាយបបាក់គ្រួសារគេមួយហើយក៏យកប្រពន្ធគេមកហើយគេលែងលះគ្នាហើយយកមកនៅក្រោមដំបូលផ្ទះជាមួយនឹងប្រពន្ធខ្លួនឯងទៀតអាប្រពន្ធដើមនោះរត់ខ្ចាត់ខ្ចាយទៅសង់ខ្ទមនៅណោះតាតឯងទៅនរណាតំណាំតត្រមនៅឈឺមើលអញ្ចឹងកើតនោះប្រិមិត្តធ្វើជាមនុស្សប្រងគេដែរធ្វើអីអញ្ចឹងចឹងអត្ថបទនេះសូមមិនចប់តែប៉ុណ្ណេះសូមប្រិមិត្តអរគ្នាជួយ Subscribe Channel ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានអត្ថបទនិងព័ត៌មានថ្មីៗបន្ថែមទៀតបាទសូមអរគុណ